đàn chuột mông mai phong ở miền nghĩa sân đàn gồm kia bê lì kia kli ra sân mộng sân chai ra mìa chân cài ra lặng miếng bên ai quỷ lô phong cho chân nằm cho khai cầm sân nơ ca chơi bê bê nè đại quạt ព្យាបាលជំងឺមហារីកឬក៏គាត់ព្យាបាលជំងឺធ្ងន់ធ្ងរមួយចំនួនដែលធ្វើឲ្យប្រព័ន្ធភាពស៊ាំរបស់គាត់នឹងថយចុះអាចនឹងធ្វើឲ្យមានបញ្ហាជំងឺផ្សេងផ្សេងនឹងមានសកម្មភាពឡើងនៅក្នុងនឹងគឺថាតម្រូវឲ្យពួកគាត់នឹងឆែកមើលថាតើពួកគាត់នឹងមានឆ្លងមេរោគរលាកថ្លើមប្រភេទ B ដែរឬទេកំឡុងដែលពួកពេលដែលពួកគាត់កំពុងតែព្យាបាលដោយថ្នាំបន្ថយចុះប្រព័ន្ធភាពស៊ាំឬក៏ថ្នាំគីមីឬក៏ប្រើកាំរស្មីដើម្បីព្យាបាលជំងឺរបស់គាត់នោះបើសិនជាធ្វើតេស្តទៅថាពួកគាត់នឹងមានជំងឺរលាកថ្លើមប្រភេទ B ពួកគាត់នឹងត្រូវតែប្រើថ្នាំដើម្បីព្យាបាលមេរោគរលាកថ្លើមប្រភេទ B បង្ការកុំឲ្យមេរោគនឹងមានសកម្មភាពឬក៏មេរោគនឹងរើមកហើយថ្នាំសម្រាប់ព្យាបាលមានថ្នាំ3ប្រភេទគឺថ្នាំពពួក Tenofovir ក៏អាចប្រើបានយើងមាន Tenofovir Disoproxifumarat និង Tenofovir Alafenamide ហើយថ្នាំមួយទៀតគឺ Ontecavir គឺថាមានថ្នាំប៉ុណ្ណឹងដែលគាត់ព្យាបាលសម្រាប់ទប់ស្កាត់ការរើនៃមេរោគរលាកថ្លើមប្រភេទបេកំឡុងពេលដែលគាត់ប្រើអាដេញណែគេហៅថាថ្នាំប្រឆាំងប្រព័ន្ធភាពស៊ាំឬក៏ថ្នាំគីមីឬក៏កាំរស្មីហ្នឹងដែលអាចនឹងធ្វើឲ្យមានរោគរលាកថ្លើមប្រភេទ B ហ្នឹងមានសកម្មភាពខ្លាំងក្លាធ្វើឲ្យថ្លើមរបស់គាត់ហ្នឹងមានការខូចខាតធ្ងន់ធ្ងរចំពោះអ្នកដែលតេស្តទៅឃើញអវិជ្ជមានមានរោគរលាកថ្លើមប្រភេទ B មានន័យថា antigen HBS អវិជ្ជមានមានន័យយ៉ាងទៅទៅឃើញអវិជ្ជមានក៏ប៉ុន្តែ anti HBC positiveមានន័យថាយើងធ្លាប់ឈឺមានរោគរលាកថ្លើមប្រភេទ B ហ្នឹងហើយឲ្យយើងប្រើថ្នាំសម្រាប់ប្រឆាំងមានរោគរលាកថ្លើមប្រភេទ B ហ្នឹងដែរដើម្បីការពារចំពោះការប្រឈមមុខពោះក្នុងការដែលមានរោគហ្នឹងរើឡើងវិញឬក៏យើងហៅថា reactivation មានន័យថាមានរោគហ្នឹងរើឡើងវិញក្នុងករណីដែលគេតេស្តទៅដឹងថាអ្នកឯងធ្លាប់ឆ្លងទោះបីតេស្តធម្មតាឃើញអវិជ្ជមានក៏ដោយអញ្ចឹងអ្នកដែលគាត់ប្រើថ្នាំគីមីអ្នកដែលគាត់ប្រើកាំរស្មីអ្នកដែលគាត់ប្រើអាដែងណែថ្នាំសម្រាប់ធ្វើឲ្យប្រព័ន្ធរាងកាយគាត់ចុះខ្សោយក្នុងគូបំណងព្យាបាលជំងឺផ្សេងៗរបស់គាត់នោះបើសិនជាយើងធ្វើតេស្តទៅឃើញអង់ទីហ្សែន HBS អវិជ្ជមានរួចទៅអង់ទីគ័រ HBC វិជ្ជមានគឺតម្រូវឲ្យព្យាបាលដោយប្រើថ្នាំដើម្បីទប់ស្កាត់នៅការរើឡើងវិញនៃមេរោគរលាកថ្លើមប្រភេទ B របស់គាត់នឹងទាំងអស់នេះគឺសុទ្ធតែជានីតិវិធីសម្រាប់បងប្អូនដែលជាអ្នកជំងឺត្រូវដឹងមុននឹងបងប្អូនធ្វើការសម្រាប់ចិត្តថាត្រូវព្យាបាលដើម្បីឲ្យទទួលបាននៅសុវត្ថិភាពចំពោះសុខភាពរបស់បងប្អូននឹងអមៀងមីសន្តានក្រុមគ្នាពេលីគ្លៀគ្លីរសានមកស្រុកឆ្ងាយរមៀចិត្តកាយរលឹកញៀងបណ្ដាយបណ្ដាយពីលោកគុំចោឆ្នាំចោខែកំសត់នៅកាច់ឆ្ងាយពី